សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃសៅរ៍ទី4ខែមីនាឆ្នាំ2017នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកចឹងពូជីននឹងជូនដើមរឿងព័ត៌មានសំខាន់ៗនៅព្រឹកនេះរដ្ឋមន្ត្រីក្រសួងយុតិធម៌សហរដ្ឋអាមេរិកដកខ្លួនចេញពីការស៊ើបអង្កេតគណៈដែលសេតវិមានបន្តដល់ស្រ័យជំនួបជាច្រើនជាមួយឯកអគ្គរដ្ឋទូតរុស្ស៊ីពួកមន្ត្រីរុស្ស៊ីនិងអង្គការអូតង់និយាយពីបញ្ហាសន្តិសុខការិយាល័យស៊ើបអង្កេតសហព័ន្ធ FBI ចាប់ខ្លួនបុរសម្នាក់ដែលរងការចោទប្រកាន់ពីការធ្វើក្របបែកគំរាមកំហែងសហគមន៍អំបូរជនជាតិយ្វីសនៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរីកាអំពីការវាយប្រហាររបស់លោកត្រាំលើប្រព័ន្ធផ្សព្វផ្សាយថាជាសត្រូវរបស់ប្រជាជនរំលឹកពីប្រវត្តិសាស្ត្រនិងសេចក្តីរីកាអំពីប្រតិកម្មជុំវិញការលើកលែងការចោទប្រកាន់ប្រឆាំងលោកស្រីអឹមចែនលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរីកាទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកចឹងពូជីនសូមអញ្ជើញលោកពូជីនបាទអរគុណវឌ្ឍនាបន្ទាប់ពីលោក Jeff Sessions រដ្ឋមន្ត្រីក្រសួងយុតិធម៌សហរដ្ឋអាមេរិកបានសារភាពថាលោកបានជួបជាមួយលោក Sergey Kislyak ឯកអគ្គរដ្ឋទូតរុស្ស៊ីចំនួន2ដងក្នុងអំឡុងពេលនៃយុទ្ធនាការឃោសនាបោះឆ្នោតប្រធានាធិបតីអាមេរិកកាលពីឆ្នាំទៅលោករដ្ឋមន្ត្រីខកខានមិនបានបញ្ចេញជំនួបទាំងនោះក្នុងអំឡុងសវនាការទទួលការតែងតាំងនៅព្រឹទ្ធសភារដ្ឋបាលថ្មីបន្តដោះស្រាយបញ្ហាការលេចចេញពីជំនួបដែលមិនបានប្រាប់ឲ្យដឹងកាលពីពេលមុនជាមួយឯកអគ្គរដ្ឋទូតរុស្ស៊ីលោករដ្ឋមន្ត្រី Sessions បានដកខ្លួនរបស់លោកចេញពីការស៊ើបអង្កេតសហព័ន្ធដែលចោទប្រកាន់ថារុស្ស៊ីបានជ្រៀតជ្រែកក្នុងការបោះឆ្នោតប្រធានាធិបតីនៅឆ្នាំ2016ទោះជាយ៉ាងណាក៏ដោយលោកប្រធានាធិបតីត្រាំនិងពួកមន្ត្រីសេតវិមានត្រូវតែប្រឈមផលវិបាកការចេញពីជំនួបកាលពីខែធ្នូនៅឯអគារ Trump Tower នៅក្នុងទីក្រុង New York រវាងឯអគ្គរដ្ឋទូតរុស្ស៊ីនិងលោក Jared Kushner កូនប្រសារប្រុសរបស់លោកប្រធានាធិបតី Trump ហើយនិងលោក Michael Flynn ទីប្រឹក្សាសន្តិសុខដែលត្រូវបានបណ្តេញចេញពីតំណែងលោកប្រធានាធិបតីបានបណ្តេញលោក Flynn ចេញពីតំណែងបន្ទាប់ពីការកាន់កាប់ការងារចំនួន24ថ្ងៃនៅពេលដែលមានព័ត៌មានបានលេចចេញថាលោកបានកុហកពួកមន្ត្រីកំពូលអំពីការសន្ទនារបស់លោកជាមួយឯកអគ្គរដ្ឋទូតរុស្ស៊ីលោកស្រី Hopkins អ្នកនាំពាក្យសេតាមីមានបាននិយាយកាលពីថ្ងៃពុធថាគោលបំណងនៃជំនួបនៅអាគារ Trump Tower គឺបង្កើតការតាក់ទងលោកស្រីអ្នកនាំពាក្យបាននិយាយទៀតថាលោក Kushner ក៏បានជួបជាមួយពួកតំណាងរបស់ប្រទេសមួយចំនួនធំដែលជាការធម្មតាសម្រាប់រដ្ឋបាលចូលកាន់តំណែងថ្មីមិនមានអ្វីជាការមិនត្រឹមត្រូវអំពីពួកមន្ត្រីរដ្ឋបាលចូលកាន់តំណែងថ្មីជួបជាមួយតំណាងរដ្ឋាភិបាលបរទេសនោះទេពួកអ្នកតំណាងមកពីអង្គការអូតង់និងប្រទេសរុស្ស៊ីបាននិយាយគ្នាជាលើកទី1កាលពីថ្ងៃសុក្រម្សិលមិញចាប់តាំងពីភាគីទាំងពីរបានផ្ដាច់ការតាក់ទងដោយសារការឈ្លានពានរបស់រុស្ស៊ីនៅក្នុងប្រទេសអ៊ុយក្រែននេះយោងតាមការបញ្ជាក់របស់ក្រសួងការពារប្រទេសរុស្ស៊ីលោក Pete Powell ប្រធានគណៈកម្មាធិការយោធារបស់អង្គការអូតង់បានទូរស័ព្ទលោក Valerie Gerasimov អគ្គមេបញ្ជាការកងទ័ពរុស្ស៊ីដើម្បីពិភាក្សាពីបញ្ហាសន្តិសុខនៅពេលបច្ចុប្បន្ននេះហើយនឹងការបង្កើតកិច្ចសហប្រតិបត្តិការខាងយោធាដើម្បីបញ្ជាឧបទ្ទវហេតុក្រសួងការពារប្រទេសរុស្ស៊ីបានប្រាប់ឲ្យដឹងនៅក្នុងសេចក្តីថ្លែងការណ៍ថានេះជាការតាក់ទងខាងយោធាកម្រិតខ្ពស់លើកទី1ចាប់តាំងពីក្រុមប្រឹក្សារបស់អង្គការអូតង់បានសម្រេចបញ្ឈប់ការតាក់ទងជាមួយរុស្ស៊ីសេចក្តីថ្លែងការណ៍នោះក៏បានប្រាប់ឲ្យដឹងថាលោក Gerasimov បានត្អូញត្អែរអំពីការកើនឡើងនៃសកម្មភាពយោធារបស់អង្គការអូតង់នៅជិតព្រំដែនប្រទេសរុស្ស៊ីអង្គការអូតង់បានប្រាប់ឲ្យដឹងថាការបង្កើតគមនាគមន៍ថ្មីរវាងភាគីទាំងពីរស្ថិតនៅក្នុងផលប្រយោជន៍រវាងគ្នានិងគ្នានៃអង្គការអូតង់និងប្រទេសរុស្ស៊ីអង្គការអូតង់បានប្រាប់ឲ្យដឹងថាដោយមិនបានផ្ដល់សេចក្តីលម្អិតពីអ្វីដែលពួកគេបានពិភាក្សានិយាយលោកអដាមស្នីទាំងពីរបានព្រមព្រៀងថាពួកអស់លោកនឹងនៅតែធ្វើការតាក់ទងគ្នាអង្គការអូតង់បានកាត់ផ្ដាច់ការតាក់ទងខាងយោធាជាមួយរដ្ឋាភិបាលក្រុងមូស្គូ
បន្ទាប់ពីធ្វើការឈ្លានពានម្ដងហើយម្ដងទៀតនៅក្នុងប្រទេសអ៊ុយក្រែនទោះជាយ៉ាងនោះក៏ដោយអ្នកការទូតមកពិភាក្សាគីទាំងពីរនៅតែបន្តតាក់ទងគ្នាការិយាល័យស៊ើបអង្កេតសហព័ន្ធ FBI របស់សហរដ្ឋអាមេរិកនៅព្រឹកថ្ងៃសុក្រម្សិលមិញបានចាប់ខ្លួនបុរសម្នាក់ដែលរងការចោទប្រកាន់ពីការគំរាមកំហែងបំផ្ទុះក្របបែកការពីពេលថ្មីថ្មីនេះប្រឆាំងសហគមន៍សាលារៀនហើយនិងទីស្នាក់ការគាំទ្រអំបូជុនជីជីវីសយ៉ាងហោចណាស់ក៏8ដែរក្រសួងយុតិធម៌សហរដ្ឋអាមេរិកបានចោទប្រកាន់ John Thompson អាយុ31ឆ្នាំអ្នកស្រុកក្រុង Saint Louis នៃរដ្ឋ Missouri ពីការហៅទូរស័ព្ទគំរាមកំហែងដែលជាវិធីមួយដើម្បីរកគួនអតីតមិត្តភក្តិស្រីរបស់ខ្លួនពួកគេបាននិយាយថា Thompson ក៏បានធ្វើការគំរាមកំហែងជាច្រើននៅក្រោមឈ្មោះរបស់ខ្លួនឯងផ្ទាល់នៅក្នុងការប៉ុនប៉ងធ្វើឲ្យការគំរាមកំហែងនោះដូចជាស្ត្រីនោះបានព្យាយាមខុបខិតទម្លាក់កំហុសមកលើខ្លួនលោក Brit Barrara មេធាវីដែលមានទីតាំងនៅក្នុងទីក្រុង New York បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ថាថ្ងៃនេះយើងបានចាប់ប្រកាន់ John Thompson ពីបទឆ្លូបចាប់អតីតមិត្តស្រីដែលស្ថិតនៅក្នុងការចោទប្រកាន់នានាដែលរួមមានការធ្វើការគំរាមកំហែងដល់ក្របបែកដោយប្រើឈ្មោះនាងទៅលើមជ្ឈមណ្ឌលសហគមន៍អំបូជនជាតិ Jewish ពួកមន្ត្រីជាន់ខ្ពស់តាឡីបាននិយាយថាការវាយប្រហារយន្តហោះគ្មានមនុស្សបើក Drone របស់សហរដ្ឋអាមេរិកបានសម្លាប់មេបញ្ជាការដ៏សំខាន់ម្នាក់របស់ក្រុមតាឡីបានដែលបានប្រកាសដែលបានប្រាប់លោក Bo Baghdadi ទាហានអាមេរិកដែលត្រូវបានចាប់ខ្លួនថាកុំឲ្យត្រឡប់មកកាន់ប្រទេសអាហ្គានីស្ថានវិញមុនពេលត្រូវបានដោះលែងនៅក្នុងការដោះដូរជាមួយអ្នកទោសតាឡីបាន3នាក់កាលពី3ឆ្នាំមុនទោះជាយ៉ាងណាក៏ដោយយោធាសហរដ្ឋអាមេរិកបានប្រាប់ VOA កាលពីថ្ងៃសុក្រថាគ្មានកងទ័ពសហរដ្ឋអាមេរិកនៅក្នុងប្រទេសអាហ្គានីស្ថានឬកងទ័ព Resolute Support បានធ្វើការវាយប្រហារណាមួយនៅក្នុងប្រទេសប៉ាគីស្ថានឬនៅក្នុងតំបន់តាមបណ្ដោយព្រំដែននៃប្រទេសអាហ្គានីស្ថានកាលពីថ្ងៃប្រហោះនោះទេថ្មីនេះលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បានបង្កើនការរិះគន់ទៅលើការរាយការណ៍ព័ត៌មានអំពីរដ្ឋបាលរបស់លោកហើយជាថ្មីម្ដងទៀតលោកបង្ហោះខ្លឹមសាររិះគន់នេះលើប្រព័ន្ធផ្សព្វផ្សាយសង្គមដែលលោកចូលចិត្តលោកបានសរសេរនៅលើបណ្ដាញ Twitter ថាប្រព័ន្ធផ្សព្វផ្សាយព័ត៌មានคล้ายคล้ายគឺជាសត្រូវរបស់ពលរដ្ឋអាមេរិកកាំងលោក Steve Herman និងលោក Jeff Seldin រាយការណ៍រឿងនេះពីរដ្ឋធានី Washington ហើយកញ្ញាស្រីលក្ខណានិងនាងហុងចិនដាជួនសេចក្តីប្រែសម្រួលដូចតទៅសារដែលលោកប្រធាននាយកប្រដ័យ Donald Trump បង្ហោះនៅតាមប្រព័ន្ធផ្សព្វផ្សាយសង្គម Twitter ពីដំបូងរបស់លោកសម្ដៅទៅលើកាសែត The New York Times ទូរទស្សន៍ CNN និងទូរទស្សន៍ NBC តែប៉ុណ្ណោះដែលស្ថាប័នទាំងនោះស្ថិតនៅក្នុងបញ្ជីឈ្មោះសត្រូវរបស់លោកទោះជាយ៉ាងនេះក្តីសារនោះត្រូវបានលុបចោលភ្លាមៗហើយសារនោះត្រូវបានជំនួសដោយសារថ្មីដែលស្ទើរតែដូចគ្នាទៅនឹងសារចាស់នោះដោយមានបន្ថែមបណ្ដាញទូរទស្សន៍នៅក្នុងស្រុកចំនួន2ទៀតគឺទូរទស្សន៍ ABC និងទូរទស្សន៍ CBS ការវាយប្រហារតាមប្រព័ន្ធផ្សព្វផ្សាយសង្គមចុងក្រោយបំផុតស្របពេលនឹងការវាយប្រហារដោយពាក្យពេចន៍ធ្ងន់ធ្ងររបស់លោក Trump ដែលធ្វើឡើងជាបន្តបន្ទាប់ប្រឆាំងនឹងប្រព័ន្ធផ្សព្វផ្សាយសារព័ត៌មានបានកើតឡើងបន្ទាប់ពីលោកប្រធាននាយកប្តីបានចាក់ចេញពីរដ្ឋធានី Washington ដើម្បីធ្វើដំណើរទស្សនកិច្ចទៅកាន់រោងចក្រផលិតយន្តហោះ Boeing ដែលស្ថិតនៅក្នុងរដ្ឋ South Carolina កាលពីខែកុម្ភៈកន្លងទៅនេះក្រោយមកលោកប្រធានាធិបតីបានធ្វើដំណើរទៅកាន់រដ្ឋ Florida ដែលជាកន្លែងដែលលោកបានចំណាយពេលចុងសប្តាហ៍របស់លោកនៅវិមាន Mar-a-Lago របស់លោកនៅពេលប្រធានាធិបតីបានមកដល់អគារដែលលោកហៅថា Winter White House ឬសេតវិមានរដូវរងារបស់លោកនោះបណ្ដាញសង្គមនិងបណ្ដាញប្រព័ន្ធផ្សព្វផ្សាយបានចាប់ផ្ដើមការពិភាក្សាអំពីអត្ថន័យនៃការហៅសារព័ត៌មានកំពូលកំពូលរបស់អាមេរិកថាជាសត្រូវរបស់ប្រជាពលរដ្ឋរបស់លោក Trump ដែលឃ្លានេះធ្លាប់ត្រូវបានប្រើប្រាស់តាំងពីក្នុងសម័យរ៉ូមបុរាណហើយត្រូវបានគេប្រើជាមួយលទ្ធផលចុងក្រោយដ៏គួរឲ្យខ្លាចនៅក្នុងអំឡុងពេលបដិវត្តកុម្មុយនីសនៅក្នុងប្រទេសរុស្ស៊ីកាលពីមួយសតវត្សមុនលោក Tom Malinowski ដែលជាអតីតឧបការីរដ្ឋមន្ត្រីការបរទេសទទួលបន្ទុកលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សនិងការងារបានសរសេរនៅក្នុងប្រព័ន្ធផ្សព្វផ្សាយសង្គម Twitter ថាក្នុងនាមជាអ្នកការទូតអាមេរិកខ្ញុំបានក្រោកឈរឡើងដើម្បីប្រឆាំងនឹងជនផ្ដាច់ការកំពេចកំពុកដែលបានហៅអ្នកសារព័ត៌មានថាជាសត្រូវរបស់ប្រជាជននេះមិនមែនជាគោលនយោបាយរបស់យើងទៀតនោះទេលោក Michel Orenstein សាស្ត្រាចារ្យនៃមុខវិជ្ជាសិក្សាអំពីរុស្ស៊ីនិងអឺរ៉ុបខាងកើតនៅឯសាកលវិទ្យាល័យ Pennsylvania បានថ្លែងថា
វាគឺជាឃ្លាដ៏ជំរងចម្រាស់បំផុតមួយនៅក្នុងប្រវត្តិសាស្ត្រសូវៀតឃ្លានេះមានប្រភពក្នុងភាសាឡាតាំងក្នុងសម័យចក្រភពរ៉ូមប៉ុន្តែឃ្លាសត្រូវរបស់ប្រជាជននេះត្រូវបានគេប្រើប្រាស់ដ៏អាក្រក់បំផុតនៅក្នុងអំឡុងសតវត្សទី20នៅពេលមានការបោះសម្អាតមនុស្សដែលបញ្ជាដោយជនផ្ដាច់ការសូវៀតជូសេហ្វស្តាលីនដែលនាំឲ្យមានការសម្លាប់មនុស្សរាប់សិបលាននាក់ការប្រើឃ្លាសត្រូវរបស់ប្រជាជននៅក្នុងសហភាពសូវៀតមិនមានជាប់ទោសទណ្ឌអ្វីឡើយប៉ុន្តែជាញឹកញាប់បុគ្គលដែលនិយាយឃ្លានេះគឺត្រូវបានគេរើសអើងដោយហេតុផលដើមកំណើតក្នុងសង្គមឬដោយសារវិជ្ជាជីវៈមុនពេលបដិវត្តន៍ការហៅនេះត្រូវបានប្រដូចទៅនឹងជំងឺដែលមិនអាចព្យាបាលបានលោក Orenstein ថ្លែងប្រាប់ VOA ថាអត្តន័យដើមរបស់វាមានន័យថាគឺជាការកាត់ទោសប្រហារជីវិតអំពើឧក្រិដ្ឋកម្មរបស់ Stalin ត្រូវបានបង្ហាញទៅកាន់ពិភពលោកដោយមេដឹកនាំសហភាពសូវៀតលោក Nikita Khrushchev នៅក្នុងសន្ទរកថាដ៏គួរឲ្យរន្ធត់មួយដែលលោកថ្លែងទៅកាន់សមាជិកបក្សកុម្មុយនីស្តកាលពីឆ្នាំ1956សន្ទរកថាដែលជាសន្ទរកថាសម្ងាត់នៅពេលនោះត្រូវបានគេថ្លែងទៅកាន់ទស្សនិកជនដែលស្មោះត្រង់នឹងបក្សកុម្មុយនីស្តដែលបានស្ដាប់សន្ទរកថានោះប្រកបដោយភាពស្ងៀមស្ងាត់ជាមួយនឹងភាពភ័យខ្លាចប៉ុន្តែពាក្យសម្ដីរបស់លោក Khrushchev ត្រូវបានគេធ្វើឲ្យបែកធ្លាយដល់អ្នកសារព័ត៌មានលោកខាងលិចហើយត្រូវបានផ្សព្វផ្សាយនៅជុំវិញពិភពលោកនៅថ្ងៃបន្ទាប់ពីការថ្លែងសន្ទរកថានោះលោកសឺហ៊ីយេកេឈិកសាស្ត្រាចារ្យនឹងជាអ្នកឯកទេសការសិក្សាអំពីសហភាពសូវៀតនៅសាកលវិទ្យាល័យ Washington បានថ្លែងថាសម្រាប់លោកលេនីននិងលោកស្តាលីនអ្នកសារព័ត៌មាននិងបញ្ញវន្តដែលមិនដើរតាមទស្សនវិស័យរបស់ពួកគេគឺស្ថិតនៅក្នុងក្រុមខ្មាំងសត្រូវដែលពួកគេស្អប់ខ្ពើមខ្លាំងបំផុតដើម្បីវាប្រហារអ្នកទាំងនោះលេនីននិងស្តាលីនបានអូសទាញអ្នកទាំងនោះឲ្យដើរតាមទស្សនៈរបស់ខ្លួនលោកយេកេឈិកប្រាប់ VOA ថាខ្ញុំប្រកាសណាស់ថាអ្នកនឹងឃើញភាពច្រំដាលដែលធ្វើឲ្យមានអារម្មណ៍មិនសូវស្រួលនៅក្នុងការរៀបរាប់នេះបេតាស្ថាបនិកដ៏សំខាន់របស់សហភាពសូវៀតគឺជនបដិវត្តកុម្មុយនីស្តលោកវ្លាឌីមៀរលេនីនដែលជាបុគ្គលពេញចិត្តនឹងឃ្លាថាសត្រូវរបស់ប្រជាជននឹងយកមកប្រើប្រាស់ជានិមិត្តសញ្ញាអរិយពេលជាច្រើនទស្សវត្សក្រោយមកមេដឹកនាំផ្ដាច់ការរបស់ប្រទេសចិនលោកម៉ៅសេតុងបានហៅអ្នកដែលរិះគន់គោលនយោបាយម៉ៅនិងបាត់បញ្ជារបស់លោកថាជាសត្រូវរបស់ប្រជាជននិងបានធ្វើឲ្យប្រជាជនចិនរាប់សិបលាននាក់បានស្លាប់បាត់បង់ជីវិតលោក Orenstein ដែលបង្រៀនមុខវិជ្ជាមួយចំនួនទាក់ទងនឹងលទ្ធិកុម្មុយនីស្តនៅឯសាកលវិទ្យាល័យ American University បានបន្ថែមថាគេសង្ឃឹមថាប្រធានាធិបតីអាមេរិកគួរតែទទួលបានការអប់រំគ្រប់គ្រាន់ដើម្បីដឹងអំពីរឿងបែបនេះសមាជិកសភាលោកថេតយូហូខាងគណៈបក្សសាធារណរដ្ឋនៅក្នុងគណៈកម្មាធិការកិច្ចការបរទេសរបស់សភាបាននិយាយនៅលើកញ្ចក់ទូរទស្សន៍ CNN នៅពេលត្រូវបានសួរអំពីឃ្លាអុចអាលសត្រូវរបស់ប្រជាជននេះលោកបានព្យាករដោយមិនខ្វល់អំពីកម្រិតនៃផលអវិជ្ជមានដែលអាចកើតឡើងពីសារដែលបានបង្ហោះតាមប្រព័ន្ធផ្សព្វផ្សាយសង្គម Twitter ថារឿងរ៉ាវទាំងនេះនឹងត្រូវកែសម្រួលនៅក្នុងការចេញផ្សាយមួយមិនយូរប៉ុន្មានបន្ទាប់ពីលោក Trump សរសេរសារបង្ហោះតាមបណ្ដាញសង្គម Twitter ទីភ្នាក់ងារសារព័ត៌មានបារាំងបានសរសេរថាប្រធានាធិបតីសហរដ្ឋអាមេរិកជាច្រើនបានរិះគន់អ្នកសារព័ត៌មានប៉ុន្តែភាសារិះគន់របស់លោក Trump បានធ្វើឲ្យគេនឹកឃើញកាន់តែច្បាស់ដល់សាររិះគន់របស់ក្រុមមេដឹកនាំផ្ដាច់ការនៅជុំវិញពិភពលោកលោក J.M. Berger អ្នកសិក្សាស្រាវជ្រាវនៅឯមជ្ឈមណ្ឌលអន្តរជាតិប្រឆាំងនឹងអំពើភេរវកម្មនៅក្នុងទីក្រុងឡាអេនិងជាមនុស្សម្នាក់ក្នុងចំណោមអ្នកដែលយល់ស្របនឹងការកំណត់បុគ្គលលក្ខណៈបែបនេះបានហៅភាសារបស់លោក Trump ថាមានលក្ខណៈជ្រុលនិយមលោក Berger បានថ្លែងប្រាប់ VOA ថាអ្នកគ្រប់គ្រងលោក Trump មួយចំនួនដែលងាកទៅខាងពួកជ្រុលនិយមអាចនឹងយល់ថាភាសាដូចជាឃ្លាថាសត្រូវរបស់ប្រជាជនអាមេរិកគឺជាសញ្ញាបើកផ្លូវឲ្យមានអំពើហិង្សាលោក Berger ដែលជាអ្នកនិពន្ធសិភៅជាច្រើនក្បាលនិងសិក្សាលើការប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយសង្គមរបស់ក្រុមជ្រុលនិយមបាននិយាយថាសាររបស់ប្រធានាធិបតីតាមរយៈបណ្ដាញសង្គម Twitter អាចញុះញង់មនុស្សដទៃទៀតដែលតទល់នឹងអំពើហិង្សាដោយសារតែមនោគមនយោបាយឬដោយសារបញ្ហារោគចិត្ត VOA បានសុំការអធិប្បាយពីសិទ្ធវិមានអំពីការសរសេររបស់ប្រធានាធិបតីតាមប្រព័ន្ធបណ្ដាញសង្គម Twitter ប៉ុន្តែពុំមានការឆ្លើយតបភ្លាមៗនោះទេពីរដ្ឋធានី Washington ខ្ញុំហុងចិនដាខ្ញុំស្រីលក្ខិណា VOA ថ្ងៃ22ខែកុម្ភៈសហចៅក្រមស៊ើបអង្កេតបានចេញដីកាដំណោះស្រាយរួមគ្នាដោយបានលើកលែងការចោទប្រកាន់លើលោកស្រីអឹមចែមក្រោមហេតុផលថាលោកស្រីមិនស្ថិតនៅក្រោមយុត្តាធិការបុគ្គលរបស់តុលាការនេះមានន័យថាលោកស្រីអឹមចែមមិនមែនជាមេដឹកនាំជាន់ខ្ពស់ឬក៏ជាជនម្នាក់ក្នុងចំណោមមន្ត្រីដែលទទួលខុសត្រូវខ្ពស់បំផុតនៅក្នុងរបបខ្មែរក្រហមទេលោកសុនរិននៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅកាលពីឆ្នាំ1997រដ្ឋាភិបាលកម្ពុជាបានស្នើអង្គការសហប្រជាជាតិជួយរៀបចំឲ្យមានតុលាការមួយដើម្បីកាត់ទោសមេដឹកនាំជាន់ខ្ពស់ក្នុងសម័យខ្មែរក្រហម
ក្រោយពីមានការដោះស្រាយឧបសគ្គជាច្រើនរហូតដល់ឆ្នាំ2006តុលាការកូនកាត់មួយដែលមានភាគីអង្គការសហប្រជាជាតិចូលរួមជាមួយរដ្ឋាភិបាលកម្ពុជាត្រូវបានបង្កើតឡើងជាង10ឆ្នាំមកហើយដែលសាលាក្តីខ្មែរក្រហមបានដំណើរការរហូតមកដល់ពេលនេះតុលាការបានកាត់ទោសមេដឹកនាំជាន់ខ្ពស់មួយចំនួនឲ្យជាប់ពន្ធនាគារមួយជីវិតគេមិនទាន់ដឹងថាតុលាការនឹងបញ្ចប់ដំណើរការស្វែងរកយុត្តិធម៌នេះនៅពេលណានោះទេខណៈសំណុំរឿងតាក់ទងនឹងមនុស្សដែលទទួលខុសត្រូវជាន់ខ្ពស់ក្នុងសម័យនោះកំពុងបន្តការលើកលែងការចោទប្រកាន់ប្រឆាំងលោកស្រីអឹមចែមអតីតមេដឹកនាំខ្មែរក្រហមមួយរូបបានក្លាយជាចម្ងល់ថាតើមានគំនាបពីរដ្ឋាភិបាលឬយ៉ាងណាហើយថាតើការទម្លាក់ការចោទប្រកាន់នេះនឹងប៉ះពាល់ដល់ដំណើរស្វែងរកយុត្តិធម៌ជូនប្រជាពលរដ្ឋកម្ពុជាដែលរងគ្រោះដែរឬទេក៏ឡងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានរិះគន់សាលាក្តីខ្មែរក្រហមចំពោះការពង្រីកវិសាលភាពក្នុងការកាត់ទោសថាអាចធ្វើឲ្យអតីតខ្មែរក្រហមមានភាពភ័យខ្លាចហើយងើបឡើងតស៊ូបង្កឲ្យមានការកើតសង្គ្រាមស៊ីវិលម្ដងទៀតសាស្ត្រាចារ្យលោក Peter McQuire ជាអ្នកនិពន្ធសៀវភៅឈ្មោះថាប្រឈមនឹងការស្លាប់នៅកម្ពុជាបានប្រាប់ VOA តាមសារអេឡិចត្រូនិកថាវាច្បាស់ណាស់ហើយដែលលោកហ៊ុនសែនមិនចង់ឲ្យមានការចោទប្រកាន់មេដឹកនាំខ្មែរក្រហមផ្សេងទៀតទោះជាយ៉ាងណាលោកបានកោតសរសើរតុលាការកូនកាត់មួយនេះលោកមានប្រសាសន៍ដោយដកស្រង់សម្ដីដើមថាតុលាការសមនឹងទទួលនៅកិត្តិយសសម្រាប់ការព្យាយាមអត់ធ្មត់របស់ពួកគេទោះជាមានការប្រឈមផ្នែកនយោបាយក៏ដោយតុលាការពិតជាធ្វើលើសពីការរំពឹងទុករបស់ខ្ញុំពេលនេះដល់ពេលសម្រាប់ពួកគេទៅផ្ទះវិញហើយអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានបានបដិសេធមិនអត្ថាធិប្បាយលើបញ្ហានេះដោយរញសំនួរទៅឲ្យលោកកែរេមីប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាដែល VOA មិនអាចតាក់ទងសុំការបកស្រាយបានលោកឡុងបញ្ញវុធមន្ត្រីឃ្លាំមើលសាលាក្តីខ្មែរក្រហមមានប្រសាសន៍ថាសំណុំរឿងតាក់ទងលោកស្រីអឹមចែមបាននាំឲ្យសាលាក្តីខ្មែរក្រហមរងការរិះគន់ពីបញ្ហាសុចរិតភាពនៃដំណើរការស៊ើបអង្កេតដោយមិនមានការចូលរួមពីភាគីជាតិកង្វះព័ត៌មានតាក់ទងនឹងសំណុំរឿងនិងការជ្រៀតជ្រែកពីរដ្ឋាភិបាលលោកបន្ថែមថាលោករងចាំមើលដីកាដំណោះស្រាយរបស់តុលាការនិងការបកស្រាយរបស់ចៅក្រមស៊ើបអង្កេតលើការឲ្យនិយមន័យអ្នកទទួលខុសត្រូវជាន់ខ្ពស់ថាតើវាមានន័យចង្អៀតឬយ៉ាងណាហើយយើងរងចាំមើលនៅក្នុងការបញ្យលនៅក្នុងការកំណត់នៃនិយមន័យនៃអ្នកទទួលខុសត្រូវគុំផកតែនឹងហើយដែលជាបញ្ហាមួយដែលយើងរងចាំមើលទាំងនោះទៅលើសេចក្តីសំខាន់ផ្លូវច្បាប់នៅក្នុងការចេញដំណោះស្រាយរបស់សហគមន៍ក្រមសេដ្ឋកិច្ចលោកលងបញ្ញវុធស្នើឲ្យតុលាការធ្វើយ៉ាងម៉េចឲ្យសាធារណជនយល់ដឹងពីដំណើរការស៊ើបអង្កេតបានន័យថាយុទ្ធធម៌មិនមែនគ្រាន់តែជាការចេញសារក្រមមួយឬមួយដោយការលោះស្រាយមួយធំត្រូវនឹងទេគឺត្រូវឲ្យសាធារណជនយកមើលឃើញថាដំណើរការទាំងមូលនៃរឿងក្តីហ្នឹងមើលទៅឃើញថាជាយុទ្ធធម៌ហើយប្រជាជនសម័យទូទៅក៏អាចយល់អត្ថន័យនៃសេចក្តីវិន័យនឹងខ្លះដែរបានមិនអញ្ចឹងទេតឡាការមួយនេះបកកឡើងវិញនៅឆ្ងាយអំពីប្រជាពលរដ្ឋលោកណេតភត្រាមន្ត្រីនាំពាក្យសាលាក្តីខ្មែរក្រហមបានមានប្រសាសន៍ថាការសម្រេចនេះមិនមានសម្ពាធពីភាគីខាងណានោះទេអ្វីដែលសំខាន់គឺតុលាការយើងបានបំពេញការងារទៅតាមច្បាប់ហើយចៅក្រមគាត់ធ្វើការងារទៅតាមវិជ្ជាជីវៈទៅតាមនីតិវិធីច្បាប់ហើយនឹងការថាត់នៅលើផុសតាងដែលយើងបានប្រមូលមកបាទមិនមានគំនាបពីនរណាម្នាក់ទេបាទលោកស្រីអឹមចែមអាយុ74ឆ្នាំកំពុងរស់នៅតំបន់អន្លង់វែងដែលជាកន្លែងសម្បូរដោយខ្មែរក្រហមរស់នៅលោកស្រីជាអតីតចៅហ្វាយស្រុកប្រណេតព្រះនៅក្នុងខេត្តនៃភៀកពីយប់និងធ្លាប់ជាប្រធានគុកភ្នំត្រយូងដែលមានមនុស្សយ៉ាងតិច 40,000 នាក់បានស្លាប់កាលពីខែមីនាឆ្នាំ2015លោកស្រីត្រូវបានតុលាការដាក់ឲ្យនៅក្រោមការត្រួតពិនិត្យដោយកម្បាំងមុខដោយសារអំពើមនុស្សឃាតនិងឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិកូនស្រីរបស់លោកស្រីអឹមចែមគឺលោកស្រីកាំងណរិនប្រាប់ VOA តាមរយៈទូរស័ព្ទថាលោកស្រីសប្បាយចិត្តដែលតុលាការលើកលែងការចោទប្រកាន់លើម្ដាយរបស់លោកស្រីបាយចិត្តបានគាត់វិញគេដេញដោលវិញគេមកជួគាត់ក្រៅពីលោកស្រីអឹមចែមអតីតខ្មែរក្រហមមួយចំនួនទៀតត្រូវបានចោទប្រកាន់ក្នុងនោះមានលោកមាសមុតតាអាននិងតាតិតប្រធានមជ្ឈមណ្ឌលឯកសារកម្ពុជាលោកឆាងយុមានប្រសាសន៍ថានេះជាការសម្រេចចិត្តមួយដែលពិបាកនឹងទទួលយកដោយសារជនរងគ្រោះតែងតែចង់ឲ្យអ្នកទទួលខុសត្រូវចេញមុខប្រឈមនឹងបទឧក្រិដ្ឋដែលពួកគេបានប្រព្រឹត្តទោះជាយ៉ាងណាលោកគោរពការសម្រេចចិត្តរបស់តុលាការអញ្ចឹងយើងបានដឹងទុកជាមុនថាការសម្រេចចិត្តខ្លះស្មើជាមិនពេញចិត្តប្រជាជនហើយការសម្រេចចិត្តខ្លះអាចធ្វើឲ្យយើងសប្បាយរីករាយឬក៏យើងមានយល់ថាយុត្តិធម៌ត្រូវបានផ្ដល់ឲ្យអញ្ចឹងនេះគឺជាការសម្រេចចិត្តមួយដែលពិបាកនឹងទទួលយក
លោកឡាត់គីមន្ត្រីសិទ្ធិមនុស្សនៃអង្គការអាតហុកដែលឃ្លាំមើលដំណើរការនៃការកាត់ទោសខ្មែរក្រហមមានប្រសាសន៍ថានេះជាសញ្ញាមួយបង្ហាញថាដំណើរការសាលាក្តីខ្មែរក្រហមជិតបានបញ្ចប់ទោះជាយ៉ាងណាលោកបញ្ជាក់ថាការសម្រេចលើកលែងការចោទប្រកាន់នេះគឺជាការសោកស្ដាយមួយទៅខ្ញុំទទួលស្គាល់ការងាររបស់តាជាក្រមសិង្ហទេតែប៉ុន្តែគាត់ថាយើងមានការសោកស្ដាយអំពីឈិសនកម្មដែលបានកើតឡើងនៅក្នុងទូនីតិភារកិច្ចដែលលោកប្រធានទទួលខុសត្រូវវាជារឿងមួយដែលអយុត្តិធម៌សម្រាប់ជនរងគ្រោះចំណែកលោកលងខេតនាយកប្រតិបត្តិនៃអង្គការយុវសន្តិភាពដែលបានធ្វើការផ្សព្វផ្សាយចំណេះដឹងអំពីខ្មែរក្រហមទៅកាន់យុវជនមានប្រសាសន៍ថាការសម្រេចរបស់តុលាការអាចធ្វើឲ្យបាត់បង់ចំណេះដឹងមួយផ្នែកនៃប្រវត្តិសាស្ត្រនិងនាំឲ្យមានវប្បធម៌នៃការមិនទទួលខុសត្រូវនៅកម្ពុជាលោកបន្ថែមថាបើតាមប្រវត្តិសាស្ត្រលោកស្រីអឹមចែមជាអ្នកទទួលខុសត្រូវក្នុងការអនុវត្តគោលនយោបាយរបស់មេដឹកនាំថ្នាក់លើដូច្នេះលោកស្រីអាចប្រាប់ពីប្រវត្តិទាំងនោះទៅដល់ក្មេងជំនាន់ក្រោយអញ្ចឹងអ្វីដែលជារូបភាពប៉ះពាល់គឺការស្វែងរកការមិនបានគ្រប់ជ្រុងជ្រោយវាអាចនឹងនាំឲ្យមានវប្បធម៌ទម្លាប់មិនទទួលខុសត្រូវលោកបញ្ជាក់បន្ថែមថាលោកស្រីអឹមចែមមានការទទួលខុសត្រូវខ្ពស់ដែរដូច្នេះគួរតែមានការទទួលខុសត្រូវផ្នែកសិលធម៌ក្នុងការនិយាយការពិតទាំងនោះទៅក្មេងជំនាន់ក្រោយនៅក្នុងសំណុំរឿង001តុលាការបានកាត់ទោសអតីតមេគុកទួតស្លែងលោកកាំងហ្កិចអ៊ាវហៅឌុចឲ្យជាប់ពន្ធនាគារអស់មួយជីវិតលោកកាំងហ្កិចអ៊ាវគឺជាអ្នកគ្រប់គ្រងគុកទួតស្លែងឲ្យមានការសម្លាប់មនុស្សរហូតដល់ 14,000 នាក់មេដឹកនាំមួយចំនួនទៀតបានស្លាប់ពេលតុលាការកំពុងដំណើរក្តីដែលក្នុងនោះមានលោកអៀងសេរីបានស្លាប់ក្នុងឆ្នាំ2013ចំណែកភរិយារបស់លោកគឺលោកស្រីអៀងធីរិទ្ធបានស្លាប់ក្នុងឆ្នាំ2015បើយោងតាមលោកណេតភត្រាតុលាការក្រុមបញ្ចប់សំណុំរឿង002វគ្គ2នៅឆ្នាំ2019ខាងមុខប្រសិនបើមានការប្តឹងទាស់ពីជនជាប់ចោទក្រោយតុលាការសម្រេចកាត់ទោសចាប់ពីឆ្នាំ2006ដល់ឆ្នាំ2016តុលាការខ្មែរក្រហមបានចំណាយថវិកា291លានដុល្លារអាមេរិកដោយរដ្ឋាភិបាលកម្ពុជាបានចូលរួមចំណាយ740លានដុល្លារអាមេរិកចំណាយលោកឡាត់គីយល់ថាតុលាការមានគុណសម្បត្តិច្រើនបើទោះជាមានចំណុចរិះគន់មួយចំនួនក៏ដោយលោកលើកឡើងថាសាក្សីដែលមានសក្តានុពលមួយចំនួនមិនត្រូវបានតុលាការកោះហៅមកសាកសួរនោះទេកាលពីឆ្នាំ2009ចៅក្រមស៊ើបអង្កេតបានកោះហៅថ្នាក់ដឹកនាំរដ្ឋាភិបាលធំៗចំនួន6រូបរួមមានលោកជាស៊ីមអតីតប្រធានព្រឹទ្ធសភាលោកហេងសំរិនប្រធានរដ្ឋសភាលោកហៅដំហុងអតីតរដ្ឋមន្ត្រីការបរទេសនិងលោកគៀតឈុនអតីតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជាដើមតែការកោះហៅនោះមិនបានសម្រេចនោះទេតុលាការនេះក៏បានរងការរិះគន់ថាចំណាយថវិកាច្រើននិងពេលវេលាយូរផងដែររាយការណ៍ពីរាជធានីភ្នំពេញខ្ញុំសុននារិន VOA តទៅនេះលោកចឹងពូជីននឹងជួនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកពូជីនបាទអរគុណវឌ្ឍនាពួកមន្ត្រីនៃប្រទេសយេម៉ែននិងអ្នកខេហេតការផ្ទាល់នឹងភ្នែកនិយាយថាយោធាសហរដ្ឋអាមេរិកបានចាប់ផ្ដើមវាយប្រហារតាមអាកាសទៅទីកន្លែងដែលគេសង្ស័យថាជាទីដៅរបស់ក្រុមអាកាដានៅក្នុងតំបន់ភាគខាងត្បូងនៃប្រទេសយេម៉ែនក្នុងរយៈពេល2ថ្ងៃជាប់គ្នាពួកមន្ត្រីយេម៉ែននិយាយថាផ្ទះរបស់មេដឹកនាំក្រុមអាល់កាដាជាទីដៃនៃការវាយប្រហារមុនថ្ងៃទៅព្រះកាលពីថ្ងៃសុក្រនៅក្នុងទីក្រុងវ៉ាឌីយ៉ាស្បាំក្នុងខេត្តសាវេការវាយប្រហារក៏បានកើតឡើងនៅក្នុងខេត្តអាប៊ីយ៉ានដែលជាខេត្តជិតខាងដែរពួកអ្នកស្រុកនិយាយថាទំនងជាមានមនុស្សស្លាប់និងរបួសនៅក្នុងការវាយប្រហារនោះធនាគារកណ្ដាលសហរដ្ឋអាមេរិកបាននិយាយថាភាពប្រសើរឡើងនៃការងារនិងការកើនឡើងនៃអតិផរណាមានន័យថាការដំឡើងការប្រាក់ទំនងនឹងធ្វើឡើងនៅចុងខែនេះលោកស្រី Janet Yellen ប្រធានធនាគារសហព័ន្ធសហរដ្ឋអាមេរិកបានប្រាប់ពួកអ្នកស្ដាប់នៅក្នុងទីក្រុង Chicago សំទុះនៅក្នុងទីក្រុង Chicago ថាការដំឡើងអត្រាការប្រាក់នឹងកើតមានឡើងប្រសិនបើទិន្នន័យសេដ្ឋកិច្ចបន្តរីកលូតលាស់ដោយទៅតាមការរំពឹងទុកនោះធនាគារសហព័ន្ធបានដំឡើងអត្រាការប្រាក់ទៅតែ2ដងក្នុងរយៈពេល1ទសវត្សរ៍កន្លងមកនេះបន្ទាប់ពីការកាត់បន្ថយអត្រាការប្រាក់ក្នុងកម្រិតទាបបំផុតដើម្បីធ្វើឲ្យសេដ្ឋកិច្ចរីកលូតលាស់និងប្រយុទ្ធការគ្មានការងារធ្វើក្នុងអំឡុងនៃការមិនរីកចម្រើនសេដ្ឋកិច្ចជាងមួយសប្តាហ៍បន្ទាប់ពីការចរចាសន្តិភាពស្ដីពីប្រទេសសេរីដែលរៀបចំដោយអង្គការសហប្រជាជាតិនៅក្នុងទីក្រុងហ្សឺណែវកាលពីថ្ងៃសុក្រជាមួយក្រុមប្រឆាំងសំខាន់បានហៅលទ្ធផលនៃការចរចានោះមានភាពវិជ្ជមានជាងការចរចាកាលពីពេលមុនលោកណាសអារី
នៅពេលដែលប្រទេសអារ៉ាប៊ីសាអូឌីតនិងឥណ្ឌូនេស៊ីបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងវិនិយោគទុនដែលមានទឹកប្រាក់1000លានដុល្លារនៅក្នុងដំណើរយាងទស្សនកិច្ចជាប្រវត្តិសាស្ត្ររបស់ព្រះមហាក្សត្រសាម៉ានប៊ីនអាប់ដុលឡាហ្ស៊ីអាល់សាអ៊ូតប្រជាពលរដ្ឋសាមញ្ញជាច្រើនរបស់ឥណ្ឌូនេស៊ីបានសម្ដែងនឹងការទុកព្រួយជាមួយព្រះមហាក្សត្រនោះលោកណាវ៉ាសេរីនាយករដ្ឋមន្ត្រីនៃប្រទេសប៉ាគីស្ថានបាន
ប្រាក់ដោយសហរដ្ឋអាមេរិកដែលត្រូវបានស្ថាបនានៅក្នុងតំបន់ Waziristan ភាគខាងជើងដែលជាតំបន់កុលសម្ព័ន្ធមានអំពើហិង្សាដែលកាលពីពេលថ្មីៗនេះបានត្រូវថ្កោលទោសថាជាកន្លែងភេរវកម្មសកលលោកកម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចប់តែប៉ុណ្ណេះក៏ប៉ុន្តែលោកអ្នកអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com